្វើជាយុវជនកុំឲ្យគេជំរុញយើងច្រើនពេកកុំឲ្យគេថាកុំឲ្យចាត់ទុកខ្លួនឯងថាខ្លួនឯងជាមនុស្សដែលត្រូវស្នងតកូលស្នងប្រទេសជាតិអញ្ចឹងត្រូវតែគេលើកទឹកចិត្តអីគ្រប់រឿងពេកពីព្រោះចាស់ជំនាន់មុនក៏ធ្លាប់ជាយុវជនដែរគាត់បានឆ្លងកាត់រឿងច្រើនហើយហើយមានឆន្ទៈខ្លួនឯងហើយការដែលគិតយ៉ាងដូច្នេះអត់មានណាជួយគិតបានទេប្រសិនបើយុវជនរូបណាមួយតម្រូវឲ្យអ្នកតន្ត្រីជួយលើកទឹកចិត្តគ្រប់តែរឿងពេកនឹងជាមិនគួរជីវិតនឹងមិនអាចទៅមុខបានទេហើយធ្វើជាមនុស្សមិនគួរតម្រូវឲ្យអ្នកតន្ត្រីមកជួយធ្វើរឿងណាដែលជាភារកិច្ចផ្ទាល់ខ្លួនរបស់ខ្លួនឯងទេអញ្ចឹងក្នុងនោះត្រូវមានស្មារតីដែលលោកប្រើពាក្យថាស្មារតីអង្គរក្នុងនោះអាត្មាប្រហែលជាអាចយល់បើសិនជាខុសជួយប្រាប់ផងអេដាមក្នុងស្មារតីគឺឃើញពាក្យមួយនិយាយថាឈើខ្លឹមផ្ទះមុំយុវជនខ្លឹមសង្គមខ្លាំងនេះហើយដើម្បីឲ្យសង្គមដើម្បីឲ្យសង្គមខ្លាំងត្រូវមានយុវជនខ្លឹមយុវជនខ្លាំងយុវជនខ្លាំងទីនេះមិនមែនខ្លាំងក្នុងអំពើហិង្សាក្នុងភាពអសិលធម៌ទេដើម្បីកសាងសង្គមបាត់នោះដែលសង្គមមួយខ្លាំងលុះត្រាតែបុរដ្ឋរបស់ខ្លួនមិនមែនតែយុវជនទេគឺគ្រប់វ័យទាំងអស់ខ្លាំងក្នុងចំណេះដឹងហើយនឹងបទពិសោធន៍ក្នុងការកសាងសង្គមអញ្ចឹងទេពាក្យខ្លីរបស់អាត្មាខ្លួនឯង20ឆ្នាំមុនក៏ជាយុវជនដែរអឺគឺជាការទទួលខុសត្រូវក្នុងការអភិវឌ្ឍជីវិតហើយកាត់បន្ថយឲ្យច្រើនក្នុងការទៀមទាឲ្យគេលើកទឹកចិត្តយើងឲ្យគេមកជួយគ្រប់រឿងរបស់យើងមកបដៅយើងគ្រប់រឿងទាំងអស់អានេះគឺជាភាពរឹងមាំនៃបុគ្គលម្នាក់ៗបាទអរគុណ